លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលេចយកចុះចិត្តរសីសម្រាប់ថ្ងៃច័ន្ទ13រោចខែភេត្របតឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី4ខែតុលាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតតឹងពងទេវរាប្រោរសីរបស់ដែលកាច់ឆ្នាំជូតលោបង្គួរលោកនេះបានទទួលបានឱកាសថ្មីទាំងការរកស៊ីនិងការងារប៉ុន្តែទន្ទឹមគ្នានោះក៏មានអ្នកតាមផ្ចាញ់ដោយសារតែភាពច្រណែនឆ្នាំនេះផងដែរដូច្នេះរកពាក្យសម្ដីឬមតិយោបល់ពីមនុស្សជុំវិញខ្លួនក្រៅតែអំពីគ្រួសារសំគំសើយយុទ្ធទុកដាក់និងអនុវត្តព្រោះខ្លាចក្រែងសំណាងខ្លាចជាទុកកថាបានសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពចាស់សម្រងមិនមានជាបញ្ហាចោតឡើយឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរសៃរបស់អ្នកដែលកាច់ឆ្នាំឆ្លូវថ្ងៃនេះឡើងពុត្រដែនមិនថាតែអស់លោកអ្នកជាពាណិជ្ជករឬបុគ្គលិកមន្ត្រីរាជការឡើយថ្ងៃនេះនឹងទទួលបានលាភសក្ការៈពីលទ្ធផលការងារក៏ដូចជាមុខរបរលោកអ្នកនឹងមានមនុស្សជួយជ្រោមជ្រែងជាគំនិតនិងលុយកាក់ខ្លះដើម្បីយកទៅពង្រីករបស់រកស៊ីក៏ដូចជាបណ្ដាក់ទុនជាដើមតែដែលខាត់ថ្ងៃនេះហាមដាច់ឆ្ងាយនឹងរឿងតតឹងជាមួយក្រុមគ្រួសារប្តីប្រពន្ធជាដើមបើប៉ុណ្្នឹងឆ្នាំទេនឹងមានចំនួនកាត់ឡើងមិនខានឆ្នាំខាធាតឈើពងយៈស្រីអលុនេះដែលកាច់ឆ្នាំខាថ្ងៃនេះរសីឡើងកពុត្រដែតភាពស្មុគស្មាញនិងឧបសគ្គទាំងប៉ុន្មាននឹងរលីបាត់អស់ជាដំណាក់កាលទៅតាមរបៀបនៃការដោះស្រាយរបស់អ្នកលោកនេះនឹងមានឥទ្ធិពលខ្លាំងទៅលើមនុស្សជុំវិញខ្លួនតាមរយៈការណែនាំនិងជ្រោមជ្រែងពីសំណាក់អ្នកមានអំណាចណាម្នាក់ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផែមល្ហែមចាស់សម្រងគ្នានិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតឈើពងមនុស្សស្រីអលូនេះដែលកាច់ឆ្នាំថោះថ្ងៃនេះរសីធ្លាក់ចុះលោកនេះត្រូវបានចវាយនីស្រីបន្ទោហើយបើចាររកស៊ីវិញនិងប្រឈមមុខនឹងការខាត់បងដើមទុនខាត់បងឱកាសសម្រាប់ពង្រីកមួយចំនួនសម្រាប់ពេលអនាគតហាមដាច់ខាតជាអ្នកដតីជាជាងជាលើបងប្អូនសាច់ញាតិខ្លួនឯងប្រយ័ត្នអន្តរាយខ្លួនឆ្នាំរោងធាតមាសពងទេវរាប្រុសរសីរបស់ដែលកាច់ឆ្នាំរោងថ្ងៃនេះស្ថិតនៅមុតសុំរកិច្ចការងារប្រចាំថ្ងៃមិនថាទាំងអ្នកធ្វើការជាបុគ្គលិកមន្ត្រីឆាគឺអាចសម្រេចទៅដល់រលូនមិនមានបញ្ហាចាត់ឡើយគ្រាន់តែថ្ងៃនេះហាមដាច់ខាត់បណ្ដាក់ទុននិងកក់លុយជាដើមរកតំណែងស្នេហានៅក្នុងគ្រួសារមិនមានភារកម្មរកោសណាមួយឡើយឆ្នាំអាសាញ់ធាតភ្លើងពងមនុស្សប្រុសរសៃរបស់ដែលកាច់ឆ្នាំអាសាញ់ធ្លាក់ចោលលោកនេះនឹងជួបរឿងស្មុគស្មាញច្រើននៅក្នុងកិច្ចការងារប្រចាំថ្ងៃជាពិសេសសម្រាប់អ្នករកស៊ីនឹងមានហានិភ័យខ្លាំងក្នុងការចាញ់បោកគេគប្បីជាប្រយ័ត្នខ្លួនកុំជឿប្រដាប្រាសទៅលើពាក្យសម្ដីអ្នកដទៃសំបីតែសច្ញាតសច្ងាយចំពោះរឿងគ្រួសារនិងស្នេហាមានភារកម្មរកោមើលមុខគ្នាមិនចំឆ្នាំមមីធាតភ្លើងពងទេវរាស្រីអលុនេះដែលកាច់ឆ្នាំមមីថ្ងៃនេះរសៃឡើងខ្ពស់លោកនាងទទួលបានឱកាសការងារថ្មីឬតំណែងថ្មីហើយប្រសិនបើជាអ្នករកស៊ីចំនួនជើងដោតទៅធំក៏នឹងមានឱកាសពង្រីកដើមទុនឈានទៅចាប់ចំនួនថ្មីដែលជាចំនួនទី2ឬទី3របស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផែមល្ហែមដោយតកបំពង់ខ្ចីឆ្នាំមេធាតមាសពងទេវរាស្រីថ្ងៃនេះលោកអ្នកដែលកាច់ឆ្នាំមេឬសៃធ្លាក់ចោលការងារជាច្រើនដែលអ្នកបានបំពេញរួចមកហើយនោះនឹងត្រូវបានចវាយនេះស្ដីបន្ទោព្រោះតែបំពេញមិនបានល្អសម្រាប់អ្នករកស៊ីចំនួនជញ្ដោអាចប្រឈមនឹងការខាត់ដំចង់ដាច់ខាត់កំអន់នៅណាម្នាក់ខ្ចីលុយកាក់ប្រយ័ត្នកាន់តែធ្ងន់កចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានភារកម្មរកោសតិចតួចតែអាចស្ងប់ទៅវិញប្រសិនបើចេះអត់ឱនឯគ្នាទៅវិញទៅមកឆ្នាំវើងធាតដែកពងយ៉ាប្រោលោកអ្នកដែលកាច់ឆ្នាំវើងឬសៃធ្លាក់ចោលលោកអ្នកនឹងមានមនុស្សមិនល្អតាមជាជន់ឬព្យាយាមព្យាបាទជាដើមសម្រាប់បុគ្គលិកមន្ត្រីឆាអាចនឹងមានអ្នកតាមផ្ចាញ់ដោយសារធ្លាប់មានគំនុំគំគួនដូច្នេះក៏បីធ្វើអរិយប័ត្រឲ្យល្អតមកកពីសម្ដីនោះស្ថានភាពនឹងអាចល្អមកវិញក៏ថាបានសម្រាប់បញ្ហាគ្រួសារនិងស្នេហាអាចនឹងមានភារកម្មរកោបន្តិចបន្តួចវិញឆ្នាំរកាធាតដែកពងជាប្រុសអលុនេះដែលកាច់ឆ្នាំរកាថ្ងៃនេះរសីឡើងខ្ពស់ត្រដែតរកាសម្រេចចិត្តណាមួយរបស់អ្នកសតើអាចនាំទៅរកភាពរុងរឿងនៅថ្ងៃអនាគតដូច្នេះសំគំស្ទាក់ស្ទើរក្នុងការអនុវត្តសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពផែមល្ហែមនិងស្នាមញញឹមជានិច្ចឆ្នាំចធាតដីពងយៈស្រីលោកអ្នកដែលកាច់ឆ្នាំចថ្ងៃនេះរសីស្ថិតនៅមុតសុំ
រកកិច្ចការងារទាំងឡាយទាំងពួងនិងសម្រេចក្តីរលូនក្រុមតៃហាមដែលខាតដែលឆ្ងាយឬយប់ជ្រៅចំពោះរឿងគ្រួសារនៅស្នេហាមិនមានជាបញ្ហាចោតឡើយឆ្នាំកុលធាតុតឹងពងមនុស្សស្រីរសៃរបស់ដែលកិច្ចឆ្នាំកុលថ្ងៃនេះឡើងខ្ពស់លោកនេះអាចទទួលបានដំណឹងល្អពីសាច់ញាតិតែបានបែកគ្នាជាយូរឆ្នាំមកហើយនោះ លោកនេះអាចចាប់ផ្ដើមសម្រាប់ក្តីស្រមៃបានដែលមានចំនួនពីអ្នកមានទំនាក់ទំនងចិត្តស្និទ្ធដូចជាចៅហ្វាយនាយសាច់ញាតិឬមិត្តភក្តិជាដើមត្រូវដាក់ខ្លួនជានិច្ចដើម្បីជំនះរកការឆ្នាំនេះពីសំណាក់បុគ្គលិកមិនល្អនោះស្ត្រូវក៏អាចខ្លាចជាមិត្តបានដែរសម្រាប់គ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកអ្វីឡើយផ្ទុយទៅវិញមានតែភាពសប្បាយរីករាយនិងផ្អែមល្ហែមដោយទឹកអបអរពុកខ្ចី